រថយន្តបងបនជួបស្រីនៅលើទឹកដីខេត្តកំពង់ធំទេសភាពត្រកាទ្រូងផ្លូវការជុំបងសូមជួបខ្ញុំរួមរស់ចិត្តគ្នាតាក្រហមក៏សូមជួយចៅផងបានដោយបងណោផុតរែងរងសែនទឹកហូបងសូមពោជាដល់ការជាលីពាក់លើដាជ័យដៃកំពុងស្វាយឆាត់ឆាយអត់ដំសូមលោកជួយខ្ញុំសូមពោសេរីដើរប្រាំពីចាប់សូមជាប់នីស័យខ្លែគេឲ្យជ័យត្រោមដាយឲ្យស្ម័គ្ររថយន្តផុតទេកាយបងក៏ឆ្ងាយតែចិត្តមិនណាយនៅជាប់ជុំពាក់សូមជួយខែផងត្រង់អាចារ្យលក្ខបងនឹងវិលវាក់ចូលដល់ដឹងស្រីកំពុងស្វាយឆាត់ឆាយអត់ដំសូមលោកជួយខ្ញុំសូមពោសេរីដើរប្រាំពីចាប់សូមជាប់នីស័យផ្លែគេឲ្យជ័យត្រមតាយឲ្យស្ម័គ្ររថយន្តផុតទេកាយបងក៏ឆ្ងាយតែចិត្តមិនណាយនៅជាប់ជុំពាក់សូមជួយថែផងត្រង់អាចារ្យលក្ខបងនឹងវិលវាក់ចូលដល់ដឹងស្រី